សូមជូនរឿងត្រពាំងប៉ោងតាទឹកខេត្តព្រះវិហាររឿងរ៉ាវផ្សេងៗនៅក្នុងខេត្តថ្មីៗសុទ្ធសឹងតែជាគ្រឿងឆ្ងាញ់ពិសារបស់អ្នកស្ដាប់អ្នកអាន ព្រោះថានៅតាមខេត្តចាស់ៗនោះ មានអ្នកស្រុកច្រើន ការតាក់ទងខាងគមនាគមន៍ក៏ច្រើន ម្លោះហើយរឿងព្រេងក្តី ឬកេរដំណែលអរិយធម៌ចាស់ៗក្តី បានលេចឮស៊ូស័ព្ទយូរណាស់មកហើយ រីឯខេត្តថ្មីៗវិញ បែរពុំសូវមានអ្នកស្រុកទៅមកតាក់ទងគ្នា រឿងរ៉ាវនៅទីនោះក៏នៅជាអាថ៌កំបាំងនៅឡើយ ដូចយ៉ាងរឿងរ៉ាងក្នុងខេត្តព្រះវិហារជាដើម ដោយឯកសារនៅស្ដួតស្ដើន យើងក៏ប្រម៉ែប្រមូលព័ត៌មានដែលប្រមូលបានខ្លះៗមកហើយ មកអធិប្បាយជាមុន តាមរយៈអស់លោកអ្នកដែលធ្លាប់បានទៅដល់ ហើយមានព្យាយាមស៊ើបសួរសរសេរតែងផ្ញើមកក្រុមជំនុំយើង ជាបែបទំនៀមរស់នៅរបស់អ្នកស្រុកខ្លះ ជារឿងព្រេងខ្លះ ដូចរឿងព្រេងមួយដែលយើងលើកមកនិទាននៅពេលនេះ ជាសេចក្តីរាយការណ៍របស់លោកហ៊ុនសាវី ដែលលោកមានបេសកកម្មក្នុងកងពលខេមរភូមិន្ទទៅដល់ទីកន្លែងនោះ បានសរសេរផ្ញើមកឲ្យក្រុមជំនុំយើង ជាសេចក្តីរាយការណ៍ទាំងស្រុងពីដំណើររបស់លោកទៅកាន់ទីប្រជុំជនត្បែងមានជ័យ ដែលជាទីប្រជុំជនសម្រាប់ខេត្តព្រះវិហារ ក្នុងសេចក្តីរាយការណ៍នេះ មានជាប់ទាំងរឿងព្រេងមួយតាក់ទងដោយភូមិស្រុក យើងក៏ស្រង់ត្រង់នេះមករៀបធ្វើរឿងព្រេងមួយបញ្ចូលក្នុងសៀវភៅនេះឡើង ត្រង់អន្លើនេះ លោកហ៊ុនសាវីសរសេរថា ចេញពីសាលាស្រុកវៀងទៅបានប្រហែល3គីឡូម៉ែត្រ មានផ្លូវបែកជា2 គឺខាងឆ្វេងទៅកំពង់ប្រណាច ទីប្រជុំជនក្រុងត្បែងមានជ័យ ឯខាងស្ដាំទៅកំពង់ពុទ្រា ទៅឆែប អតីតខេត្តម្លូព្រៃ បើយើងធ្វើដំណើរតពីនេះ មុននឹងចូលទៅកំពង់ប្រណាច យើងឃើញអូមួយដែលអ្នកស្រុកហៅថាអូស្ដាយក្លង់ នៅក្បែរអូនេះ មានត្រពាំងមួយទៀតឈ្មោះត្រពាំងប៉ោងតាទឹក ដែលមានរូបសំណាក់ថ្មមួយផ្ដេកនៅត្រង់ទីនោះ ដូចមានដំណើររឿងដើមថា មានមន្ត្រីឃុំ2នាក់ ម្នាក់ឈ្មោះតាទឹក ជាមេឃុំមេក្រុមមួយផ្នែក ម្នាក់ទៀតឈ្មោះតាកែវ ជាមេឃុំមេក្រុមមួយផ្នែកដែរ មេឃុំទាំងពីរនាក់នេះ នៅក្រោមអាណាព្យាបាលនាយកឈ្មោះជូមឹង ចៅវវាយខេត្តម្លូព្រៃ ស្រុកឆែបបច្ចុប្បន្ននេះ អ្នកទាំងពីរនាក់មានការទាស់តែងខ្វែងគំនិតគ្នា ដណ្ដើមកូនឃុំគ្នា ដោយអាងថាមានរាជច្រើនតែសពខ្លួន រហូតដោយទៅមានការកូលាហល កេណ្ឌរាជចូលប្រយុទ្ធច្បាំងកាប់សម្លាប់គ្នា យ៉ាងសម្បើមអស្ចារ្យ ជាហេតុបណ្ដាលឲ្យមនុស្សស្លាប់យ៉ាងច្រើន នៅទីសមរភូមិ ដោយសារតែមេបះបោរទាំងពីរនាក់បង្ការបង្កើតឡើង រឿងនេះដឹងដល់លោកប្រមុខខេត្តម្លូព្រៃភ្លាម លោកក៏អញ្ជើញមក បានកោះហៅមេបះបោរទាំងពីរនាក់នោះ មកជំនុំជម្រះកាត់សេចក្តីឲ្យ គឺលោកចែករេឲ្យបានស្មើគ្នា តែមេបះបោរទាំងពីរនេះពុំសុខចិត្ត ទាំងកូនឃុំក៏ពុំសុខចិត្តទៀត រឿងនេះធ្វើឲ្យលោកប្រមុខខេត្តខ្វល់យ៉ាងក្រៃលែង ទើបក្រោយមកលោកប្រើមធ្យោបាយផ្សេងទៀត ដោយបួងសួងព្រះឥន្ទទេពខ្ជុក ជាអ្នករកយុត្តិធម៌ឲ្យ គឺតម្រូវឲ្យផ្សងនឹងស្នា បើមេឃុំទាំងពីរនេះ ណាមួយមានចិត្តទុច្ចរិត មិនស្មោះត្រង់ ល្មោភលោភលន់ ឲ្យត្រីនឹងព្រួញស្នាស្លាប់ឲ្យបានប្រចាក់នឹងភ្នែក កូនរាជនិងមេឃុំក៏សុខចិត្តទទួលព្រម ឲ្យតែបានឃើញនៅពន្លឺយុត្តិធម៌ លុះព្រឹកឡើងប្រមុខខេត្តម្លូព្រៃក៏ចាប់ផ្ដើមធ្វើពិធីរកយុត្តិធម៌ឲ្យមេបះបោរទាំងពីរនាក់ លោកបានឲ្យឈរតាមក្រុម ឃុំក្រុមមេឃុំទឹកឈរមួយក្រុម ក្រុមមេឃុំកែវមួយក្រុមដែរ រីឯមេឃុំទាំងពីរ គឺលោកប្រមុខខេត្តម្លូព្រៃបានឲ្យឈរចំកណ្ដាលក្រុមទាំងអស់នេះ ចំមុខស្នាទាំងពីរ មានព្រួញចុងស្រួចប្រកបដោយជ័រឆក់ ស្នាទាំងពីរនេះ មួយជារបស់មេឃុំកែវ មួយទៀតជារបស់មេឃុំទឹក លោកប្រមុខខេត្តម្លូព្រៃបានចាប់យិត្តស្នាដោយខ្លួនឯង រួចដាក់ព្រួញ ហើយតម្កល់លើជើងពានប្រាក់ពីរយ៉ាងធំ មានមុខតម្រង់ឆ្ភក់ទៅចំកណ្ដាលដើមទ្រូងមេបះបោរទាំងពីរនេះ បន្ទាប់មកលោកក៏លើកដៃប្រណម្យឡើង ចាប់ថ្លែងប្រកាសបួងសួងសម្បួងសង្រួងយ៉ាងខ្លាំងៗដោយតទៅ នៅក្នុងពិធីអរុណោដយោដយរស្មីដ៏ពេញពន្លឺនេះ ក្នុងឋានៈខ្ញុំជាប្រមុខដែនដីម្លូព្រៃ និងជាប្រមុខយុត្តិធម៌ ខ្ញុំសូមយាងព្រះឥន្ទទៀបខ្ជុក ត្រចៀកពាបដ៏មានឫទ្ធិអនេកអណៈប្រកតៈប្រសិទ្ធជ័យដល់ស្នាទាំងពីរនេះ ថាបើតាកែវជាមេឃុំល្មោបសូមឲ្យស្នាតាទិបឲ្យយុត្តិធម៌ថាបើតាទិបជាមេឃុំល្មោបសូមឲ្យស្នាតាកែវឲ្យយុត្តិធម៌ក្នុងកណ្ដាលរៀនរងនេះដើម្បីឲ្យរាជបានជាក់សបានតាន់ហាន់នៅគ្រាឥឡូវនេះសូមឲ្យព្រះអង្គប្រទានយុត្តិធម៌គួរឲ្យអស្ចារ្យណាស់គ្រាន់តែគ្រប់បីដងភ្លាមកីស្នាក៏ថ្លោះផាំងដោយឯងព្រួញដ៏មុតក៏ស្ទុះទៅដោតចំទ្រូងតាទិបដួលដេកនៅទីនោះភ្លាមតែមុននឹងស្លាប់តាទិបបានសារភាពចំពោះលោកប្រមុខខេត្តថាគាត់ជាមនុស្សល្មោបហើយថែមទាំងជាមនុស្សអយុត្តិធម៌ទៀតកែវជាមនុស្សល្អស្មោះត្រង់នឹងដែនដីមិនល្មោបសូមប្រទេចាស់ប្រគុណជាប្រមុខយុត្តិធម៌ឆ្លាក់រូបខ្ញុំបាទមួយទុកជាកេរដំណែលដើម្បីបញ្ជាក់ឲ្យឃើញច្បាស់ថានេះហើយរូបតាទិបជាមេឃុំល្មោបត្រូវព្រួញយុត្តិធម៌ថាហើយក៏ដាច់ខ្យល់ស្លាប់នៅក្នុងខណៈនោះភ្លាមរីឯកងទ័ពខ្មោចមេឃុំល្មោបនេះគ្រាន់តែឃើញចៅវាយខ្លួនស្លាប់ភ្លាមបះសក់ជ្រោងរត់បាត់ជើងសព្រាតកិច្ចតែសពខ្លួនខ្លាចព្រួញយុត្តិធម៌ពួយកណ្ដាលដើមទ្រូងទៀតរត់ចោលបាយដែលដាំបំរុងនឹងបរិភោគក្បែរអូតាំងពីមានហេតុដោយពរនានេះមកទើបបានជាសះពីគេដាក់នាមអូនេះថាអូស្ដាយក្លង់ប្រែថាអូស្ដាយបាយរហូតសប្តាហ៍ថ្ងៃនេះឯរូបសំណាក់តាទិបត្រីព្រួញចំកណ្ដាលទ្រូងក៏មានរហូតមកដល់សប្តាហ៍ថ្ងៃនេះដែរទុកជាសក្ខីភាពនៃរឿងនេះហើយអ្នកស្រុកក៏ហៅអូនេះថាអូប៉ង់តាទិបរហូតមកដែរសូមអរគុណពុកម៉ែបងប្អូនដែលតាមដានរឿងតាំងពីដើមរហូតដល់ចប់។